ថ្ងៃនេះនាំកូនមកដើរលេងដល់ពេលទៅកូនប្រុសខ្ញុំនេះក្លាហានណាស់បងប្អូនគេចង់ជិះអាហ្នឹងឪគេបង់លុយពឹបម្នាក់5អះម្នាក់12ដុល្លារហ្នឹងហើយ12ដុល្លារហ្នឹងហើយអឺអឺបង់ឲ្យគេហើយណាលោតបានតែប៉ុណ្្នឹង 5 5 12ដុល្លារហើយ5នាទីហាអូនអត់លោតផងអើយកូនកូនខំតអខំប្រឹងទាញទូរស័ព្ទទាញអីមកថតចឹងណាហើយមកដល់កន្លែងហ្នឹងគឺថាអឺមកលេងមកអីចឹងនិយាយទៅកូនកូនសប្បាយហើយយើងម្ដាយឪពុកនឹងហត់បងប្អូនណាដូចគ្នាឲ្យតែមានកូនទួយទួយនិយាយថាកូនដឹងតែសប្បាយហើយយើងនឹងអាអ្នកនៅចាំមើលនឹងដឹងតែហត់ដែរហើយឥឡូវហ្នឹងមកដល់អឺ មកដល់រៀងលឿនណាបងប្អូនដល់ពេលមកដល់លឿនទៅកន្លែងអូតែលកន្លែងអីរបៀបដូច apartment ហ្នឹងខ្ញុំភាគច្រើនខ្ញុំមិននៅអញ្ចឹងរបៀបជា apartment ណាចាំខ្ញុំថតវីដេអូឲ្យបងប្អូនមើលអឺមកទៅអញ្ចឹងណាគឺមកមុនហើយនិយាយទៅជិះពីផ្ទះខ្ញុំមកហ្នឹងប្រហែលជាខ្ទង់3ម៉ោងអីទេ2ម៉ោងកន្លះ3ម៉ោងអីទេមិនថាចង់មកឲ្យអឺធូរស្បើយខួរអីចឹងណាបងប្អូនហ្នឹងហើយមកកន្លែងតំបន់ចិត្តជាប់សមុទ្រជាប់អីចឹងណា ហើយនិយាយទៅកូនខ្ញុំយល់ថាគេសប្បាយគេណាបងប្អូនអូគេឡើងគេលោតគេលេងហ្នឹងហើយហើយនិយាយទៅអូនគឺថាសប្បាយជាងគេដោយសារគាត់មិនសូវបានអឺតលេងណាតលេងនោះចឹងណានៅបងប្អូនដឹងស្រាប់ហើយនៅផ្ទះគឺលេងតែស្អីមួយតមន់មួយតអីគាត់ហ្នឹងហ្នឹងហើយដល់ចឹងទៅតនេមិនតនេទេបងប្អូនដោយសារខែនេះខែវ៉ាកងកូនណាហើយអាទិត្យក្រោយថ្ងៃអង្គារគេចូលកងវិញហើយអញ្ចឹងមានតែឆ្លៀត ឱកាសនាំកូនទៅលេងហងគ្រាន់តែថាបុកម្លេងហ្នឹងយូរដែរហើយបងប្អូនអើយគ្រាន់តែថាយើងអត់បានមកអញ្ចឹងណាហើយការងារការអីរវល់ដល់ពេលឥឡូវទោះបីរវល់យ៉ាងណាក៏យើងដាក់ច្បាប់ដាក់អីសម្រាប់អញ្ចឹងណាអញ្ចឹងនាំកូនមកលេងសមុទ្រលេងអីទៅហើយមកដល់កន្លែងនេះភាកច្រើនបងប្អូនខ្ញុំឃើញជនជាតិចិនច្រើនណាស់ច្រើនមែនតែនហ្មងណានេះគេមកឡើងកណូតនេះទៅមើលអាថៃ dolphin ហើយនឹងអាអី whale ណាអីគេអាហ្នឹងថៃ whale ហ្នឹងស្អីគេបងប្អូន បាឡែនណាហ្នឹងហើយថៃបាឡែនខ្មែរយើងគេហៅថាថៃបាឡែនហ្នឹងណា whale ហ្នឹងឯងអញ្ចឹងនេះគេចេញទូកទៅទៅគេចេញទៅអាដៃសមុទ្រអានេះនេះនៅគៀនគៀនណាតែគេចូលទៅក្នុងជ្រៅសមុទ្រជ្រៅឯនោះហ្នឹងបានឃើញ dolphin ទៅអីខ្ញុំធ្លាប់ឃើញតាំងពីអាអូននៅតូចតាំងប្រហែលឆ្នាំហើយទេ6 5 5ឆ្នាំហើយតាំងកាលហ្នឹងយូរដែរហើយហើយតាមផ្លូវតាមអីគេនេះនិយាយទៅកន្លែងនេះគេហៅថាអឺ Northern Bay នឹងនៅកន្លែងសមុទ្រហ្នឹងណា មកមកដល់ចិត្តមាត់សមុទ្រអញ្ចឹងបងប្អូនភាកច្រើនផ្ទះគេគេធ្វើអានៅលើលើភ្នំអញ្ចឹងឯងហ្នឹងហើយហើយបើកូនប្រុសខ្ញុំវិញគឺថាអូយរត់លេងពេញហ្នឹងបងប្អូនខ្ញុំឆ្ងល់មួយយ៉ាងខ្ញុំឆ្ងល់អ្នកនៅប្រទេសអូស្ត្រាលីនេះហ៎បើថាផ្ទះខ្លះវិញនៅក្នុងព្រៃក៏មានដែរហើយខ្ញុំឆ្ងល់ត្រង់ថាឡានគេដឹកអាគ្រឿងសំណង់គ្រឿងសំណៅអីហ្នឹងតែធ្វើយ៉ាងម៉េចអីយ៉ាងម៉េចពីមុនណាឆ្ងល់លើឆ្ងល់តែឥឡូវលែងឆ្ងល់ហើយបងប្អូនដោយសារមករស់នៅយូរទៅឃើញអា សម្រាប់ស្ទូងសម្រាប់អាសដោងស្អីស្អីរបស់គេហ្នឹងគ្រឿងចាក់គ្រឿងអីរបស់គេហ្នឹងគឺខ្ញុំលែងឆ្ងល់ហើយបើថាពីមុនវិញបងប្អូនអើយមកដបងដបងភ្នែកប្រឈរឆ្ងល់អង្គុយឆ្ងល់ហើយមិនដឹងសួរពីណាហ៎ព្រោះកាលហ្នឹងមកអញ្ចឹងទៅអង់គ្លេសយើងក៏រៀងស្ទើរដែរមិនសូវហ៊ាននិយាយមួយគេទេអញ្ចឹងអ្នកបងប្អូនថ្មីថ្មីមកហ្នឹងគឺថាបើអាចណាព្យាយាមទៅរកការងារការអីទោះបីកម្រៃតិចបន្តួចក៏ដោយបងប្អូនហើយជាពិសេសអាការងារ waitress អាការងារអ្នករត់តុរត់អីហ្នឹងណាអាហ្នឹងបងប្អូនអាចនិយាយមួយគេបានច្រើនព្យាយាមនិយាយទៅព្រោះអីជនជាតិបរទេសជនជាតិអូស្ត្រាលីនេះគឺថាបើយើងនិយាយខុសគេជួយកែលម្អយើងអញ្ចឹងណា Just hang on. កាលខ្ញុំមកដំបងដំបងបងប្អូនដូចគ្នានឹងខ្ញុំមិនជាបកែអង់គ្លេសអីខ្ញុំរៀនអឺនិយាយទៅបានជនជាតិថៃម្នាក់គាត់ដាក់យកខ្ញុំធ្វើការអញ្ចឹងណាហើយគាត់ថាឲ្យខ្ញុំនឹងរៀននិយាយនិយាយមួយគេទៅអត់ចេះអត់អីចាំគេជួយកែអញ្ចឹងគាត់ជំរុញឲ្យខ្ញុំនឹងនិយាយមួយបរទេសហ្នឹងទៅមែនបងប្អូនខ្ញុំនិយាយមួយគេទោះបីខុសត្រូវអីគេជួយកែខ្ញុំហើយកាលសម័យហ្នឹងខ្ញុំធ្វើការងារបងប្អូននៅអូស្ត្រាលីគេមិនដែលសូវខ្វល់រឿងលុយ tip ទេប៉ុន្តែខ្ញុំបានលុយ tip រហូតហើយលុយ tip ខ្ញុំមិនណយដែរហ្នឹងណាសឹងថាជួនកាលលើសអភ័ក្រខែដែលខ្ញុំរកបានទៀតប៉ុន្តែនិយាយទៅដោយភ្ញៀវដែរទេព្រោះដោយសារនៅប្រទេសអូស្ត្រាលីនេះគឺអត់មានគិតលុយអឺ tip លុយអីដូចនៅអូអីគេអាមេរិកទេបងប្អូននៅអូស្ត្រាលីនេះបើសិនជាបងប្អូនធ្វើការឬក៏ទៅកន្លែងណាកន្លែងណីកុំសង្ឃឹមលុយ tip អីអញ្ចឹងបើសិនជាបងប្អូនដែរឃើញបរទេសហើយឃើញគេថាកុំថាគេកំរិះព្រោះអីជនបរទេសដូចជានៅខាងប្រទេសអូស្ត្រាលីនេះគេអត់កំរិះបងប្អូនគ្រាន់តែថាគេអត់មានវប្បធម៌ឲ្យលុយ tip ទេអញ្ចឹងត្រូវដឹងពីសញ្ជាតិមួយមួយអញ្ចឹងណាហ្នឹងហើយហើយមិញហ្នឹងខ្ញុំគ្រាន់តែថតកន្លែងចតឡានចែកអីឲ្យបងប្អូនមើលទៅថាតើ ស្អាតប៉ុណ្ណាអីប៉ុណ្ណាអញ្ចឹងទៅយើងត្រូវបង់លុយបង់អីខ្លួនឯងអញ្ចឹងណាដល់ដើរឡើងឆ្អែតហើយទៅមើលអីគេមាត់សមុទ្រមាត់អីហើយមកវិញប្រញាប់មកវិញដល់ពេលមកវិញគ្មានទេបងប្អូនមកដល់អាកន្លែងអូតែលហ្នឹង apartment ហ្នឹងគេមានតនធ្វើហើយអីហើយណាជូតហើយអីណាឥឡូវអង្គុយចាំនៅក្នុងឡានអញ្ចឹងណាដើម្បីអឺមើលគេថា ចាំផ្លូវគេគេថាម៉ោង2ហើយឥឡូវម៉ោង2 2នាទីនេះអត់ទាន់ហើយទៀតអើយចឹងបានថាហ្នឹងណាហ្នឹងហើយចាំជួបគ្នាវីដេអូក្រោយទៀតអរគុណបងប្អូន។